មកស្លៀកពាក់ តាលោក ខំប្រឹងធ្វើការពុំកាច់យកអីយកប្រពន្ធឲ្យដែរគេចង់បាន ស្អីគេ គេចង់បានប្តី អត់បានឡើយយកឡា វា វា ចេះទៅបាយកាច់ចូល មែនហ្នឹងឆ្ងល់លេងអីតំណា អូយចុះតាម អូយលេងអីតំណា តាមជួយ សាច់រឿងក្រៅឆាកថោមែនទេ អីវាលេងនេះអញ្ចឹង ចាំវាមកក្បាលចឹងចាំម៉ែអញគុំអាយុអញលើកអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនមើលសូមស្វាគមន៍មកកាន់អាហារដ្ឋានខ្មែរចូលណៃយេ ឥឡូវចាយប្រាំដូចយើងឃើញហើយថាហាងយើងទូចមែនប៉ុន្តែភ្ញៀវចេញចូលច្រើនខ្លាំងណាស់ តែយាយតើ អើអញ្ចឹងគួរតែយល់ជួយការងារចាយមើលចាយម្នាក់ឯងណារត់ទទួលភ្ញៀវណារត់ទៅលើកម្ហូបណារត់ទៅនេះទៅនោះហត់ណា ម៉ែលឺអត់ បើពីរអ្នកឯងជួយការងារចាយឲ្យហាងចាយកាន់តែរីកចម្រើនតែកាន់តែរីកចម្រើនមានភ្ញៀវច្រើនសល់លុយច្រើនចង់បានអីក៏ចាយឲ្យដែរហើយពេលភ្ញៀវមកអញ្ចឹងឯងនោះពេលគេគាត់ភ្ញៀវមកអញ្ចឹងយើងស្ទុះទៅស្វាគមន៍ញញឹមញញែមណាជំរាបសួរបងបងអញ្ជើញមកម្នាក់នាំភ្ញៀវទៅរកកន្លែងអង្គុយណាឲ្យយើងឲ្យចេះមានដងណាពូយើងពូអ្នកជំនួញណាខ្លួនឯងគុំមករបៀបហើយបើថាភ្ញៀវគេអង្គុយភ្លាមនេះយើងឃើញ scan ណា scan QR ហ្នឹងណាអញ្ចឹងបើភ្ញៀវគេមកសួររងបងមានម្ហូបអីខ្លះពេលខ្លះយើងគិតអត់អស់ទេព្រោះហាងយើងមានម្ហូបខ្មែរច្រើនបងអញ្ជើញ scan QR យ៉ា scan ទៅបងនឹងឃើញមុខម៉នុយនៅក្នុងហ្នឹងតម្លៃក៏មានលើហ្នឹងយល់ទេមើលមើលមើលចរិតអញ្ចឹង អីចឹងនេះនេះ យើងចិត្តຕ້ອງស្ដាប់ចាយនិយាយតិចមើល ឆែមើលចែ ឥឡូវយល់អត់ វាផោមចេះទៅបាយកាច់ចូល មែនហ្នឹងណាឆ្ងល់លេងអីតំណា អូយចុះតាម អូយលេងអីតំណា តាមជួយ សាច់រឿងក្រៅឆាកថោមែនទេអូយអើញៀវអស់អូយប៉ុន្តែខ្ញុំថ្ងៃនេះខ្ញុំថតបានពីររឿងបងប្អូនទាំងអស់គ្នាអរគុណខ្ញុំសម្បើថ្ងៃហ្នឹងខ្ញុំសង្ស័យអារម្មណ៍មលាយស្អែកទួយមកទៅចឹងអីអត់ទេបងអូយ អូយចុះ អោវិញកាប់គ្នាគ្នាអត់បងទៅ អត់នៅអស់ក្លិនផោមទៅហ្មងចូលចូលសាច់រឿងយើងមកចូលសាច់រឿងយើងពេលវេលាជាមួយប្រាក់ឥឡូវចាយប្រាប់ឯងបើសិនជាហាងយើងរីកចម្រើនកុំថាឡើយស្អីអាតំចេញថ្មីពណ៌ទឹកក្រូចអាភ្នែក3ភ្នែក4ស្អីចង់បានអីក៏ចាយឲ្យបានដែរហើយចុះបើចាយវាមានតែទឹកចិត្តអាណិតប្អូនចង់ឲ្យប្អូនប៉ុន្តែហាងយើងអត់រីកចម្រើនមានលុយទិញអីឲ្យកើតយល់ទេពេលភ្ញៀវមកអញ្ជើញណែនាំភ្ញៀវនេះបង scan នេះ scan មកមុខម្ហូបយើងស្អីក៏មានដែរជួយណែនាំគាត់តម្លៃរបស់យើងសមរម្យទេយល់ទេ ចាអត់បាទ កាហ្វេដូចគ្នាការប្រម៉ូសិនរបស់យើងគេកំងកាហ្វេមួយប្រាប់ថាបងគ្រាន់តែបងឯងជួយ like ជួយ follow share ហាង page ហាងរបស់ខ្ញុំមួយទៅខ្ញុំនឹងថែមកាហ្វេមួយទៀតភ្ញៀវមកមានដែរចេះណែនាំគេមិនដឹងពីសេវាកម្មយើងមានស្អីខ្លះ ត្រូវចាត្រូវ យល់ទេ យល់ណែលឺអត់ ហើយខ្សិតមិនគ្រូមិនអឺចាយនិយាយអីមានតបអីជាមួយអញ្ចឹងហ៎ មកសាច់ចែង បងស្ដាប់ហ៎ ចាអាបាទ ស្រួលបួនបន្តិច តាលោក ខំប្រឹងធ្វើការទៅចាំចាយបដងពុនឲ្យម្នាក់មួយ អូវាចឹងឡើងចៃ អើចែតែចែនិយាយមិនគឺអញ្ចឹងហើយបងស្រីធ្វើជាបងស្រីគេគឺធ្វើខ្លួនដូចជាម្ដាយដូចជាឪពុកដឹងពីចិត្តប្អូនចង់បានអីយកខ្សិតទៅណាហើយ ប្រូចៃទៅ ខ្សិត ចៃ អឺហេមកទៅប្រកាច់អីនៅគ្នាដើមដងហ្នឹង ហេ អត់បានមកជើងពីក្រោយលើអញអើយមកមកទៅអូនអូនណាមើលហើយថៃទៅប្រកាច់ប្រកាច់គ្នាហ្នឹងហ៎ ចៃពុកនិយាយសើហេ វាមិនមកឥឡូវវាមិនមកនិយាយនេះមើល វាមិនហ៎អញងាប់ដែរនេះពោះចាក់ឡើងហ៎លឺមើលវាកា វាមិនឥឡូវវាមិនមកមកតឹងទ្រូងងាប់ហើយអើយនិយាយមែនទៅងាកទៅបាត់ឆឹងអញ្ចឹងដឹងនិយាយមិនទៅមិនទៅនេះ មកចៃវាឆែកខ្ញុំមក ខ្សិតអាខ្សិតអត់បានឡើយមកនេះលឿនមើលមកមកនិយាយគ្នាស្រួលមកឥឡូវមិនចង់បានអីគេនេះណាទៅលុកខ្សែភ្លើងឆក់បកាច់ខ្ញុំទៅអូបងម្នាក់ អូយវាយខ្ញុំចៃចៃវាយគេទីមើល អត់បានឡើយអញអើយ អានេះអាវគ្គជីតបុតហ្មងអា មកឥឡូវមកនេះមើលមកប្រាប់ចាយមកចង់បានអីគេ ជង្គង់ចៃជង្គង់ ឥឡូវមិនបានចាអាចជួយការងារហាងមកចង់បានស្អីគេ មើលស្លៀកពាក់តាលុស្លៀកពាក់បើភ្ញៀវចូលមកត្រូវកំងត្រូវកំងអីហ្នឹងគេលេងកំងឲ្យក្អួតហ្មងនេះ យើងធ្វើមួយទេនិយាយស្ដាប់ហ្នឹងខ្ញុំ ខំប្រឹងធ្វើការពុបកាច់យកអីយកប្រពន្ធឲ្យដែរគេចង់បាន ស្អីគេ គេចង់បានប្តី អត់បានទៅទេមានឲ្យដូចកបីសាច់ដុំប៉ុណ្ណានេះមកមិនចាប់បានប្តី ឯងចង់ប្តីវិញ ណាអូអានេះលេងយីមែន នៅលេងសើចមួយទៀត ចាតែមិនវាដែរជួយ អត់គុំតែអានេះដល់ទៅដកអាដកឲ្យស្លៀកបាត់ស្រួលខ្មាស់ភ្ញៀវគេចូលមកពេញហាងមកឡើងអង្គុយនៅស្រួលមកមក តែត្រឹមតែ អត់ទេអត់ទេមកអង្គុយនិយាយគ្នាស្រួលសិន វាឆោកលឹងលឹង ពីរនាក់អូអញដូចឆ្មានឹងកដោមកទេនេះ រឿងបងឯងតែវាវាលេងនេះអញ្ចឹងហើយ ចាវាក្បាលចឹងចា អើយមែនមែនបងអូនពីរនាក់ឆ្ងល់ម៉ែហើយឪហេតុអីក៏គាត់ឆាប់ចែកឋានទៅទុកឲ្យខ្ញុំនេះនៅរិចរោមអីរិចរោម កាត់ចិត្តចែអើយ អាឆ្លើយ អត់អូនកាត់ចិត្តចែ ហើយមកឯក្បាលបងយ៉ាងណា រឿងមកចោល អីគេឡើងគេ តែបងអញឯងជឿអញធ្វើឲ្យ មកមកមក ក្បាលអីមកគេអីគេមក អត់បានម្នាក់មកកែងហើយចាប់មកពីអ្នកនេះឥឡូវអង្គុយចុះ នឹងពួននេះឯងគាត់ឯងទិញសាក់បុកបងនឹងទេឯង ហៃ ចាប់ឯងទៅឯង ហៃទៀតហៃ អង្គុយខ្សិតអង្គុយ មកឆ្លើយចឹង អាថៃនៅស្ងៀម អត់ចាំខ្ញុំមិនត្រូវចា ចាត់ឯងឌឺដែរ ឥឡូវនៅស្ងៀមស្ដាប់ចាស្ដាប់ចាអត់ណា ចា ឥឡូវចង់បានអីក៏ចាឲ្យណាសុំតែមួយយ៉ាងទេជួយមើលថែរក្សាភ្ញៀវនៅក្នុងហាងពេលភ្ញៀវចូលមកយើងចាត់ទុកដាក់ជាមួយគេឮអត់ ចា ពេលចារវល់កិច្ចការងារឃើញចាធ្វើអីជួយធ្វើនឹងមិនមែនដើរមើលឃើញតែភ្នែកឲ្យហួសទៅបាត់ទេយល់ទេ មកតាម ពេលចាយជូតតុកជូតអីឃើញប្រឡាក់ចឹងមកជួយជូតចាយមកឃើញអីសម្រាមអីពេញពេញហ្នឹងមកជួយបោសទៅយល់ទេ តែខ្ញុំកាត់តិចចូលអាការងារហ្នឹងតែខ្ញុំទៅអានេះអត់ទេ ហើយទៅពីរនាក់ហ្នឹងណាគេធ្វើហ្នឹងបានលុយហី ចាអាសាឆែកកាមេរ៉ាទៀតចា អូកាមេរ៉ាដាក់ពេញហ្នឹងខ្ញុំឆែកតោះចាប់ដើមធ្វើការភ្ញៀវចូលពេញហាងហើយ ត្រូវខ្លួនឯងនោះឯង ម៉ែអញគុំអាយុអញឡើងអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនណាអញបាយអាហ្នឹងមួយសិនមើលអញទ្រាំអាហ្នឹងយូរអាហ្នឹងមើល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  ឯងជួយទេឯង ម៉ែចង់មែនឡើយ ជួយឯងចង់វិញ ណែគុំអាយុណា អាពីរនាក់អត់បានទៅពីរនាក់ឥឡូវទេធ្វើការលឿន លើណាឯង អាសិតអាថៃអើយហើយចុះគ្នាចេញហើយមិនកំប្រុងនាំគ្នារៀបចំនេះមើលនៅសកេសកៈអញ្ចឹងងាប់ហ៎ ចាអូចាទៅខ្ញុំទៅ ឥឡូវលើកអានេះ ទៅខ្ញុំទៅខ្ញុំទៅខ្ញុំទៅ អូចា អូចា អូការងារអស់ហ្នឹង ការងារចាចាបាត់ស្អីដល់បាត់ចា អូផៃអានេះសើទឹកអាហ្នឹងទៅទឹកមានទឹកអញ្ចឹងហើយភ្ញៀវគេអង្គុយគេល្អងាប់អាហ្នឹងយើងជូតវាស្អាតស្អាត អូចាអូងាប់ ឥឡូវក្រោយគេជូតឲ្យស្អាតចឹងហ៎ អានេះមុតមែន ទៅជួយធ្វើគ្នាទៅហើយឆ្ងល់ចុះអាការងារនេះមិនធ្វើអូននេះហ៎អញអើយដល់ប្អូនវាមានកំណើតវាចេះគិតអញ្ចឹងទៅឯងវាធូរទ្រូងបន្តិច អូ អូអញ្ចឹងដូចផ្លេចអើភៀវគេកក់មកហូបកំងឯងអើយមិនទាន់ប្រាប់អាអូនអូនអើយអូនចង់ទៅនំគ្នានៅហ្នឹងតើទៅណាអស់ហើយអូនអូយអាខ្សត់តែអាខ្សត់ងាប់ហើយអូពាក់សពុតអញអេ អូ ស្អីហ្នឹងពាក់រ៉ូបទៀតអញនឹងនិយាយពីណាទៅណាទេហើយមិនឃើញកំពុងតែធ្វើការហើយមិនដែរអញ្ចឹងហើយវាចូលមកឃើញអញ្ចឹងមិនទៅល្អមើលណាស់ហើយពាក់រ៉ូបពាក់អីលើកជើងណាចងាងនៅតុកនេះ ចារត់តុកហត់ពេករៀបចំមិញហត់ហ្នឹងរៀបខ្ញុំមិញអាថៃវាបងគេគ្មានមើលការងារខុសត្រូវអីទេតែខ្ញុំនឹងរត់តែឯងចា អូ ខ្ញុំជាប្អូន មករៀបអីគេខ្លះ អាជូតតុកមិញទឹកក៏នៅតែនឹងអានោះស្អីស្អីស្អីនៅនឹងទាំងអស់រៀបអីគេខ្លះមកមកមើលរៀបអីគេខ្លះហើយអាថៃទៅណាអាថៃហ៎ អាថៃវាអត់មានមើលការងារខុសត្រូវវាសោះអានឹងថា ស្អីស្អីគេនេះអានេះអីគេមិញ មកអូងាប់ហើយព្រះហើយទ្លីទ្រូងខ្ញុំហើយព្រះព្រះព្រះ វាមិន ងាប់ហើយ អូអាថៃ អូយ អាថៃ ងាប់ហើយ អាបងអូនអាមានកំណើតហើយមើលនេះនំនេះរៀបអីមិនអុយអញអំបាក់ឡើយហើយមិននំនំនេះរៀបចំនេះមិននៅនឹងអណ្ដែតតែ អាសិនវាថាវារៀបតែបង ហឺហើយមិនប្រចាំគ្នា បងគេថាវាធ្វើមិញ ខ្ញុំឲ្យមិនហាងសកេសកាទាំងអស់មិនចឹងណែមើលកដាស់មកអីមិនថាឲ្យបោះឲ្យមិននៅពេញនឹងទាំងអស់ចឹងអត់មានបោតមានរៀបទេហ៎ ចាំបងវាថាវាធ្វើទាំងអស់ឲ្យយើងដេក អញអស់ហើយអាថៃអាថៃងាប់អាថៃអញអាសិតមកវិញឆាប់អញអើយឲ្យលឿនមកវិញឲ្យលឿនអញសម្រាប់តែមកផ្លែត Sorry, sorry. អាថៃមកវិញឲ្យលឿនឲ្យលឿនថ្ងៃហ្នឹងឲ្យស៊ីបាយឯងមកឲ្យឆាប់ เดี๋ยวเลยเดี๋ยวเลยเดี๋ยวเลยจ้าจ้าจ้า បងប្អូនទាំងអស់គ្នាពេញពេញមួយថ្ងៃគឺមុខរបស់ខ្ញុំណា make up តាំងពីព្រឹករហូតដល់យប់ជាពិសេសមុខរបស់ខ្ញុំត្រូវពលឺថ្ងៃត្រូវដីហុយត្រូវមេឃភ្លៀងក៏មានដែរអញ្ចឹងកាលណាដែលមុខរបស់យើង make up ផងយើងប្រើលេការពារកម្ដៅថ្ងៃផងត្រូវមេឃក្ដៅត្រូវដីហុយត្រូវមេឃភ្លៀងគឺធ្វើឲ្យយើងនឹងឡើងคล้ายទៅជាមុនគេហៅថាមុនក្បាលខ្មៅឬក៏មុនកប់មុនខ្សាច់នឹងជាមិនផុតទេប៉ុន្តែសម្រាប់ខ្ញុំស្បែកមុខរបស់ខ្ញុំនៅតែទន់ស្អាតអាឡូងដោយបងប្អូនទាំងអស់គ្នាបានឃើញព្រោះតែខ្ញុំប្រើជាមួយនឹងសលេជូតមុខដាហ្ស៊ូនសលេជូតមុខដាហ្ស៊ូននេះបងប្អូនទាំងអស់គ្នាគឺជារីមុខ make up ដ៏ពូកែខ្លាំងមែនទែននៅពេលដែលយើង make up មុខរបស់យើងត្រូវពន្លឺថ្ងៃត្រូវដីហុយត្រូវមេឃភ្លៀងគឺធ្វើឲ្យស្បែកមុខរបស់យើងហ្នឹងងាយនឹងកើតមុនមុនផ្ទុះមុនសាច់មុនកប់ផ្សេងផ្សេងពេលដែលយើងបានជួបជាមួយនឹងសលេជូតមុខដាហ្ស៊ូនហើយបញ្ហាទាំងអស់ហ្នឹងគឺព្យាបាលបានយ៉ាងល្អខ្លាំងមែនទែនជាពិសេសបងបងបុរសបងបងនារីដែលមានបញ្ហាស្បែកមុខឡើងប្រហោងធំធំណាជួជាមួយនឹងសលេដាហ្ស៊ូននេះហើយធ្វើឲ្យស្បែកមុខបងឡើងតឹងរឹបណែនដូចជាស្បែកមុខកូនក្មេងអញ្ចឹង make up ពេញមួយថ្ងៃប្រាស់លេការពារកម្ដៅថ្ងៃអីក៏ដោយដែរយើងមិនអាចប្រើតែសាប៊ូលាងមុខទៅគឺជ្រះស្អាតទេត្រូវតែលាងនិងជូតមុខជាមួយនឹងសលេជូតមុខដាហ្ស៊ូនបងប្អូនទាំងអស់គ្នាអាចប្រើបានទាំងបុរសនិងនារីគ្មានជាតិកាត់គ្មានជាតិបកទោះបីជាបងប្អូនទាំងអស់គ្នាមានបញ្ហាស្បែកឆាប់អាឡែស៊ីក៏ដោយក៏នៅតែអាចជូតជាមួយនឹងសលេជូតមុខដាហ្ស៊ូនបានដែរព្រោះថាសលេជូតមុខដាហ្ស៊ូនណាគ្មានជាតិកាត់គ្មានជាតិគីមីទេគឺមានតែជាតិសេរ៉ូមវីតាមីនជួយបំប៉នលើស្បែកមុខយើងឲ្យកាន់តែរលោងរលាស់ស្អាតខ្លាំងគឺកាន់តែជួយធ្វើឲ្យស្បែកមុខរបស់យើងណាឡើងទន់ស្អាតសរលោងដូចស្បែកមុខកូនក្មេងអញ្ចឹងអាចរកទិញបាននៅតាម account page ដែលខ្ញុំដាក់នៅក្នុងវីដេអូនេះបាយបាយ។